ប់ធំដោយកាន់តែងាយស្រួលជាមួយម៉ាស៊ីនដប្រាក់ ATM នៅមេចរស៊ីនីផ្លេកបាយសេខាជន់ទី2ផ្សារទំនើប Eon Mall អញ្ចឹងពួកលោកថាចាប់អារម្មណ៍យ៉ាងម៉េចទៅគឺកងតបមកមេតបរងគឺមកយកទឹកដីហើយពួកលោកគឺចង់និយាយអញ្ចឹងមែនទេតាមយោបល់របស់ខ្ញុំនៅមុនពេលដែលកងតបទី2ពួកគេមកដល់ពួកយើងត្រូវយកតបសួរយ៉ាងឲ្យបានហើយអាចចាប់ស្ដេចកោយឈុងទាំងរស់ពួកយើងគឺបានសម្រេចហើយដល់ពេលនោះពួកយើងនឹងចង់បានខ្យល់បានខ្យល់ចង់បានភ្លៀងគឺបានភ្លៀងហើយដល់ពេលនោះសៀយិនគួយក៏ដោយសៀទីសានក៏ដោយពួកគេពូកែយ៉ាងណាក៏ត្រូវស្ដាប់តាមយើងដែរនេះក៏ជាកំណត់ល្អមួយដែរបានអញ្ចឹងពួកលោកនិយាយទៅតើវៃលោកក្រុងពេលណាទៅកុំបងអងជួអីថ្ងៃស្អីរៀបក្បួនខាងស្អីវៃលោកតែម្ដងទៅឆ្លៀតពេលដែលកងទ័ពទី2មិនតមកដល់ប្រមូលកម្លាំងយកក្រុងសួរចាំឲ្យបានទេមែនហើយមិនចឹងពួកយើងមានសត្រូវបញ្ហាធំជាមិនខានទេតែអាវុធរបស់អ្នកទាំងពីរមិនទាន់បានហាត់បានសម្រាប់នោះទេធ្វើឲ្យបិទតែបន្ទះដៃរបស់ខ្ញុំឆាបហោះរបស់លោកគ្រូមិនទាន់ហាត់បានសម្រាប់តែចាត់ការមនុស្សដែលនៅក្នុងក្រុងទាំងអស់នោះគ្មានបញ្ហាទេមិនខុសទេឆាបហោះនឹងបន្ទះដៃរបស់លោកអាចារ្យទោះបីជាអាវុធកងទ័ពធម្មតាក៏មិនអាចនិយាយដែរមើលទៅពេលណាពួកគេអាចមកដល់ក្រុងសូយ៉ាងទៅពេលនេះពួកគេនៅមានច្រកជីងសៀច្រកសៀធានទៀតមិនទាន់បំបីទីទោះបីជាស្អែកពួកគេក៏ចាប់ផ្ដើមត្រូវការពេល3ថ្ងៃឬក៏5ថ្ងៃទើបអាចមកដល់ដែរបើខាងស្អែកពួកយើងវាយលុកក្រុងទាំងពីរយកបានអញ្ចឹងពួកយើងគឺលឿនហើយឬមើលថាក្នុងពេល2ថ្ងៃអាចយកក្រុងសូយ៉ាងបានដែរឬទេ2ថ្ងៃមិនបានគេដឹងខ្ញុំមើលទៅថាមិនទៀងមួយថ្ងៃគេគ្រប់គ្រងបាត់ទៅហើយអញ្ចឹងល្អបំផុតហើយលោកសេនាប្រមុខត្រូវការឲ្យខ្ញុំនេះតាក់ទងទៅវាងខុយសាងដែរទេខ្ញុំគិតថាមិនចាំបាច់ទេបើដូចជាលោកមុនចាំងអញ្ចឹងពួកជឿគឺអសកម្មហើយមិនអាចទេលោកមុនគឺលួចឆ្មត់លើកនេះគឺវាយលោកចូលតែម្ដងបំណងយើងគឺបើកចំហគ្មានអកម្មអ្វីនោះទេបើវាងខុយសាងអាចជួយពួកយើងបានគឺល្អបំផុតហើយអញ្ចឹងគឺជោគជ័យជោគជ័យពាក់កណ្ដាលហើយល្អលោកគ្រូឆាងនិយាយសំហេតុផលមែនអញ្ចឹងគឺសុំឲ្យលោកគ្រូសរសេរសំបុត្រមួយច្បាប់ប្រាប់ទៅវាងខុយសាងផងទៅបាទលោកមន្ត្រីស៊ីលោកធ្លាប់និយាយថាកងទ័ពទី25ថ្ងៃទៀតមកដល់ពេលនេះកន្លងផុត2ថ្ងៃហើយហេតុអីបានជាគ្មានសកម្មភាពប្រអងមិនចាំបាច់ព្រួយប្រទេសនោះទេទូបង្គំគិតថាក្នុងពេល3ថ្ងៃកងទ័ពទី2ប្រកាសជាមកដល់ហើយបែរជាគីឡូដល់ពេលនោះយើងទៅទៅនឹងកងទ័ពទី2យ៉ាងម៉េចទៅជាលំចាស់ស៊ីមានយោបល់យ៉ាងម៉េចដែរទូបង្គំគិតថាចោះក្បត់កងទ័ពស៊ូក្នុងពេល2ថ្ងៃប្រកាសជាវាយលុកក្រុងស៊ូយ៉ាងហើយហើយបានជានិយាយបែបនេះអាចារ្យស៊ូដឹងច្បាស់ថាកងទ័ពទី2មកដល់ត្រឹមតែណានជាងពួកយើងទៅទៀតពួកគេនឹងឆ្លៀតពេលដែលកងទ័ពទី2មកតមកដល់វាយលុកចូលក្រុងស៊ូយ៉ាងនោះមិនចឹងទេនោះពួកគេនៅមានសត្រូវទាំងក្នុងនិងក្រៅហើយនេះលោកមិនតបជើងនៅមុនពេលដែលកងទ័ពទី2មកដល់មិនថាសត្រូវវាយលុកយ៉ាងម៉េចនោះទេពួកយើងបានត្រឹមតែជៀមការមកជាប់មិនអាចធ្វើផ្ដេសផ្ដាស់ចេញដាច់ខាតខ្ញុំយល់ហើយក្រាបទូលប្រងវ៉ាន់គូសាងទើបតែទទួលបានព្រៀបនាំផ្សារពីស៊ូប៉ៅថុងអានទេកងទ័ពជើងកំណត់ថាវាយលុកក្រុងនៅពេលព្រលឹមចង់ឲ្យពួកឯងសហការតាមទ្វារខាងកើតព្រះជាគ្រូស៊ីនិយាយមិនខុសនោះទេចោលក្បត់វានឹងវាយលុកក្រុងហើយព្រះអង្គមិនចង់បាច់ព្រួយប្រទេសនោះទេនេះគឺជារឿងល្អតើចោលក្បត់វាយលុកក្រុងលោកចង់ថាជារឿងល្អតើមានអ្វីល្អទេនេះបញ្ជាក់ថាកងទ័ពទី2ជិតមកដល់ក្រុងសួរយ៉ាងហើយប្រហែលជាលឿនជាងការគិតរបស់ទូបង្គំទៅទៀតក្រាបទូលបើចោលក្បត់វាយលុកក្រុងមុនពេលកងទ័ពទី2មកដល់នោះអញ្ចឹងគេធ្វើយ៉ាងម៉េចព្រះអង្គទៅប្រទេសចុះក្នុងក្រុងមានកងទ័ពយឺ 200,000 នាក់ហើយនៅប្រជារាស្ត្រក្នុងក្រុងទៀតក្នុងពេលមួយខែសត្រូវគឺបំបែកក្រុងសួរយ៉ាងមិនបាននោះទេអញ្ចឹងឡោះលោកមេចាស៊ីទប់ទល់យ៉ាងម៉េចទៅលោករៀបចំទៅទទួលរៀបបញ្ជាជាហូឲ្យវាងខួយសាងសរសេរសម្បត្តិឲ្យស៊ូប៉ៅថងមួយច្បាប់និយាយថាពួកគេប្រកាសជាសហការនៅទ្វារខាងកើតបាទលោកមេតតចៃបាទលោកឆាបចាត់មនុស្សឲ្យយកអិតបិទទ្វារខាងកើតខាងត្បូងខាងជើងឲ្យជាប់ទ្វារខាងលិចក៏បិទតែទ្វារខាងលិចត្រូវតែបន្ថែមការយាមកាមខាងកើតចំណុចសំខាន់នៃការយាមកាមចាំទុកមិនថាសត្រូវប្រើប្រាស់វិធីអ្វីនោះទេពួកយើងគឺមានតែ4ទួតែប៉ុណ្ណោះយាមឲ្យជាប់តើទូបញ្ជាឲ្យឆ្លងឆ្លងឆ្លងឲ្យឆ្លងបិទទ្វារខាងកើតទៅឲ្យឆ្លងបិទទ្វារមកទៅ
ឡើងទៅមកបាត់ទៅមកមកតែជឿនណាគេខ្ញុំគឺជាមេតបប្រចាំរាជច្រើននេះឥឡូវឯនេះតើជឿនណាដែរទេខ្ញុំជាតបសុរកងទ័ពទី2របស់មហាថាងលោកចាក់ទទួលបញ្ជាពីលោកសេនាប្រមុខមកបំបាយច្រកនេះបំបាយបានហើយនៅស្រុកកលៈទិសាឆាប់ចោះចាញ់ភ្លាមទៅមិនចឹងច្បាស់ជាស្លាប់ឆាប់ឡើងចោះចាញ់ទៅឥឡូវឯនេះនិយាយប្រាប់ផងថ្ងៃនេះខ្ញុំមិនសម្រាប់ឯងមិនសន់ជាមេតបទេសម្រាប់ជួលហើយជួលដណ្ដើមចុះច្រកលោកមេតបាជាទុកទល់យ៉ាងម៉េចទៅបាជានៅក្នុងពេលបីស្នេហ៍ត្រូវអាឡិនម្នាក់នោះសម្រាប់បានពិតជាមិនធម្មតានោះទេលើថាសនាប្រមុខទី2សៀតទីងសានោះរឹតតែមានក្បាច់គុណខ្លាំងប្រកែកគ្មានណាអាចយកឈ្នះបាននោះទេសូម្បីតែលោកសនាប្រមុខស៊ូយើងក៏ខ្លាចគេបីភាគដែរពលលោកនិជ័យគឺសុទ្ធតែជារឿងផ្នែកសមត្ថភាពខ្ញុំយល់ថាពេលដែលគួរប្រយុទ្ធនោះទោះបីជាទេវតាចូលមកក៏ត្រូវបដូរស្លាប់រស់មិនដកថយដាច់ខាតត្រូវតែប្រយុទ្ធតទៅទៀតតើប៉ុន្មានទីប្រយុទ្ធជាមួយនឹងពួកគេខ្លាចក្រែងតែមានតែផ្លូវស្លាប់តែប៉ុណ្ណោះស្លាប់មានអ្វីគួរឲ្យខ្លាចទៅបញ្ហាគឺស្លាប់សមឬក៏អត់ពីថ្ងៃមុនរឿងដែលកើតឡើងនៅច្រកជាផៃអ្នកទាំងពីរក៏បានដឹងដែរថាមែនទីខ្ញុំចង់សួរអ្នកទាំងពីរថាតើហេតុអីក៏ឆឹងចៅជីងត្រូវវាងពូឆៅចាប់បាននិយាយទៅហើយហេតុអីក៏លោធុងទៅបដូរយកឆឹងយ៉ាងជីងមិនយល់នោះទេខ្ញុំយល់ថាក៏មិនអាចស្មានដល់ដែរឆឹងយ៉ាងជីងនៅក្នុងដៃវាងពូឆៅកងទ័ពទី2គឺថាមិនហ៊ានវាយទម្លុះច្រកទីក៏មិនទម្លុះច្រកពួកគេដែលត្រូវរារាំងនៅខាងក្រៅគឺទៅក្នុងសួយយ៉ាងជួយព្រះអង្គហើយនៅកងទ័ពដែលត្រូវឃុំនោះមិនបានជាដាច់ខាតយ៉ាងណាក៏ត្រូវតែបបាយច្រកជួយក្រុងសួយយ៉ាងសិនដែរទៅបានសៀទីសានគឺថាមិនអាចធ្វើបែបនេះទេនេះគឺជាចំណុចដែលមានមេត្តារបស់កងទ័ពរាជការហើយអញ្ចឹងទឹកវារបស់ឡថងល្ងងខ្លៅពេកហើយដឹងច្បាស់ថាលោកសេនាប្រមុខស៊ូចង់រកគេសងសឹកហើយគេនៅតែបដូរជាមួយអ្នកផ្សេងទៀតនេះមិនមែនល្ងងទេគឺថានេះជាស្មារតីមួយរបស់ជួរកងទ័ពស្មារតីដែលដើម្បីនគរដើម្បីស្ថានភាពធំព្រមទាំងទុកការស្លាប់រស់របស់ខ្លួនដល់ឡៃលោកមេត្តាលោកកំពុងតែសរសើរលោកមេត្តាសត្រូវហើយស្មារតីពួកមេត្តាឡនេះគេពិតជាធ្វើឲ្យខ្ញុំសរសើរមែនទែនលោកមេត្តាអ្នកទាំងពីរគឺសុទ្ធតែជាបងប្អូនដែលដើរតាមខ្ញុំច្រើនឆ្នាំមកហើយខ្ញុំមិនហ៊ានលាក់នឹងលោកដែរចំពោះកងទ័ពរាជការខ្ញុំសរសើររហូតមកមេទ័ពសេនាប្រមុខរបស់ពួកគេគឺដូចជាបងប្អូនមន្ត្រីកងទ័ពគឺដូចជាដៃហើយនឹងជើងឬមួយក៏លោកមេទ័ពចុះចាញ់ហើយមិនមែនចុះចាញ់ទេដើមឡើយពួកយើងគឺជារាជរបស់រាជការដើមឡើយគឺជាកងទ័ពរបស់រាជការមិននឹងអាចចុះចាញ់បានទៅខ្ញុំគ្រាន់តែមិនចង់ក្បត់រាជការតែប៉ុណ្ណោះនេះជាទង្វើមេត្តាទៅហើយតាមពិតលើកមុនលោកម្ចាស់ឆឹងយ៉ាវជីងឆ្លងកាត់ច្រកខ្ញុំនោះខ្ញុំក្បត់ពិភាក្សាជាមួយគេហើយតែពេលនោះគឺមិនបានពិភាក្សាជាមួយនឹងពួកលោកក៏ខ្លាចខ្ជិះជាដំណឹងប៉ះពាល់ដល់ស្ថានភាពធំថ្ងៃនេះប្រាប់ដល់ពួកលោកក៏មិនទាន់បានសម្រេចចិត្តមិនកែប្រែចិត្តដាច់ខាតតែពួកលោកអាចជ្រើសរើសបានបើពួកលោកជំទាស់នឹងខ្ញុំនោះចောင်းខ្ញុំប្រគល់ឲ្យលោកសេនាប្រមុខស៊ូទៅចុះខ្ញុំសុខចិត្តទៅតាមដោយមិនមាត់សូម្បីតែមួយម៉ាត់ទីខ្ញុំនឹកទទួលពីនៃកងទ័ពទៅចុះលោកមេតោពួកយើងមិនបានជាមនុស្សបែបនេះទេពួកលោកក៏អាចបោះបង់ចោលដាក់ផ្លូវរៀងខ្លួនដែរមិនថាយ៉ាងម៉េចទេខ្ញុំក៏មិនអាចបង្ខំដើម្បីឲ្យលោកតាមខ្ញុំជាដាច់ខាតខ្ញុំយល់ថាជំរឿនរបស់លោកមេតោគឺត្រូវហើយបែបនេះអាចឲ្យជារៀននៅក្នុងក្រុងជាផុតពីគ្រោះថ្នាក់នៃសង្គ្រាមទៀតផងលោកមេតោពួកយើងបានដើរតាមច្រើនឆ្នាំហើយគួរតែឲ្យពួកយើងដើរតាមលោកបន្តទៀតអរគុណដល់អ្នកទាំងពីរជឿជាក់ខ្ញុំសំរេចការសំរេចការលោកមេតោកងទ័ពទី2របស់រាជការកំពុងតែឈ្មោះមកដល់ទីនេះហើយដឹងហើយសេនាបញ្ជាឲ្យពួកឯងទាំងពីរឆាប់ទៅជួបជុំកងទ័ពត្រៀមទទួលទ័ពរាជការភ្លាមបាទអរសុស
Sous-vacuum. ដែលលោកម្ចាស់ឆឹងត្រឡប់ទៅឆាងអានមេតបហីបានរៀបចំដល់អាចារ្យទើបលោកម្ចាស់ឆឹងអាចឆ្លងកាត់ច្រកជីងផាយពេលនេះសង្គមសមត្ថភាពរួចហើយនៅពេលនេះលោកមេតបហើក៏បានទឹកនាំកងទ័ពចុះចូលជាមួយនឹងរាជការពិតជាទង្វើអ្នកដែលមានមេត្តាធម៌ពិតមែននេះគឺជាសំណាងរាជការលោកសេដាប្រមុខសៀសសាវពេជ្រហើយខ្ញុំក៏មានហេតុទទួលដែរខ្ញុំគ្រាន់តែគិតគូរពីប្រជារាស្ត្ររបស់ប្អូនបំពេញតួនាទីតែប៉ុណ្ណោះទេ និយាយបានឡមមានមេតបហើយនិងមេតបទាំងអស់គ្នាកងទ័ពរបស់យើងប្រៀបដូចជាក្លាបដុសឡាដើមឡើយខ្ញុំក៏ជាកូនចៅរបស់មហាថាងដែរដោយសារតែលោកសេនាប្រមុខមិនបោះបង់ចោលខ្ញុំប្រកាសជាខំប្រឹងបម្រើជូនដល់នគរបម្រើដល់ដូនតាវិញលោកមេតបចាប់ក្រឡានអរគុណលោកសេនាប្រមុខហើយឈឹងស៊ីងសំអាងជីបាទលោកសេនាប្រមុខពេលនេះយើងតែងតាំងលោកជាមេតបជួយរងផ្នែកខាងក្រៅរួមជាមួយនឹងមេតបទៅស៊ី ព្រឹកស្អែកធ្វើដំណើរទៅសួយ៉ាងជួយតាមព្រះអង្គសម្រាប់ចោលសួរជាមួយគ្នាទទួលជាពលិហួរជាហួរស្នាប់ពជាបាទព្រះមុខតែងតាំងលោកជាមេតបរងបម្រើជូនរាជការបន្តទៀតតាមពីនោះជានឹងធ្វើថ្វាយដល់ព្រះអង្គហើយជូនគុណសម្បត្តិដល់ពលុងអរគុណលោកសេនាប្រមុខខ្ញុំប្រកាសជាខំប្រឹងសម្រាប់ត្រូវខំប្រឹងប្រែងដើម្បីផលប្រយោជន៍នៅក្រមនរុញរានោះទេ សម្ដីការលោកសេនាប្រមុខមានព្រៀបនាំសារចូលមកនេះលោកចេញទៅបាទល្អខ្លាំងណាស់ សមរីឯកាក្រាបទូលព្រះអង្គអ្នកស៊ើបការបន្ទាន់កងទ័ពក្បត់កំពុងរៀបចំមនុស្សត្រៀមវាយលុកក្រុងសួរយ៉ាងស៊ើបតទៅទៀតគណៈថ្លៃពិសេសលោកមេតបបាទធ្វើការតាមផែនការប្រាប់ដល់កងទ័ពទាំងអស់គ្នាកុំសន់ស្លោះសោះយល់ហើយលោកមេតបសៀបាទខ្ញុំនៅទីនេះលោកនៅតែទទួលខុសត្រូវការពីសុវត្ថិភាពព្រះអង្គដដែលមិនឲ្យខកខានទេតើទួលបញ្ជាសូមព្រះអង្គជៀងទៅដំណាក់វិញទេលោកមេតបជើង អ្នកគ្រូរកខ្ញុំមិនកាអីឯងអង្គុយសិនតើគ្រូដឹងថាថ្ងៃស្អែកស៊ូប៉ាថងនឹងវាយលុកក្រុងសួយ៉ាងហើយកងទ័ពទី2ដែលដឹកនាំដោយសៀតទីងសានបានបំបីច្រកជីងស៊ីជាធាននិងជាផាយបានអស់ហើយកំពុងតែធ្វើដំណើរទៅក្រុងសួយ៉ាងមើលទៅសង្គ្រាមអាក្រក់នេះគឺជាមិនផុតទេមិនដឹងថាត្រូវស្លាប់អស់ជីវិតមនុស្សប្រមាណអ្នកមានតែប្រជារាស្ត្រប្រមាណអ្នកដែលត្រូវវិនិច្ឆ័យទេ អ្នកគ្រូប្រាប់បានគឺត្រូវណាតែពួកយើងជាមនុស្សដែលសំសិលក៏គ្មានលទ្ធភាពដែរធ្វើតែបិទតែអញ្ចឹងតែពួកយើងក៏មិនអាចអង្គុយមើលមិនខ្វល់ដែរនេះហួរឯងគិតថារឿងនេះគួរធ្វើយ៉ាងម៉េចល្អទៅខ្ញុំក៏មិនដឹងថាធ្វើយ៉ាងម៉េចល្អដែរតែស្ដាប់តាមអ្នកគ្រូចុះគ្រូក៏ទុកថាមានមុខមាត់ខ្លះនៅចំពោះមុខព្រះអង្គស៊ីលៀងដែរគ្រូគិតថាថ្ងៃស្អែកតើគាត់ព្រះអង្គស៊ីលៀងសូមឲ្យទ្រង់ដកទ័ពវិញភ្លាម ខ្ញុំប្រាប់តែជាមួយអ្នកគ្រូដែរអត់ទេឯងឆាប់ទៅជំរំសួរពន្យល់ឲ្យលោកសេនាប្រមុខសួរពន្យាពេលវាយលុកក្រុងសួរយ៉ាងគ្រប់យ៉ាងចាំឲ្យព្រះអង្គស៊ីលៀងសម្រេច
ម្យ៉ាងទៀតឯងត្រូវទៅកងទ័ពទី2របស់រាជការបញ្ជូលឲ្យគេបញ្ជាពេលឲ្យពួកគេទៅក្រុងស៊ូយ៉ាងសិនចាំពេលព្រះអង្គសម្រេចហើយចាំគិតទៀតប៉ុន្តែខ្ញុំជាមនុស្សតូចតាចពួកគេមិនអាចស្ដាប់តាមខ្ញុំមួយម៉ាត់នោះទេអ្នកគ្រូដើម្បីកុំឲ្យមានជីវិតមនុស្សស្លាប់មានតែផ្លូវនេះប៉ុណ្ណោះឯងនឹងជាទីសានក៏ទុកថាជាសិស្សច្បងសិស្សប្អូនដែរពួកឯងត្រូវគ្នាតាំងពីតូចគេគួរតែអាចស្ដាប់តាមឯងចំណែកខាងស៊ូប៉ាល់ថុងក៏មានតែអាចសាក់មើលដែរតាមពិតគ្រូក៏គ្មានចំណុចចិត្តថាស្ដេចស៊ីលៀងអាចទទួលពាក្យពីគ្រូឬក៏អត់នោះដែរមិនថាអាចបានជ័យជំនះឬក៏អត់នោះទេពួកយើងខំប្រឹងស្របតាមបំណងរបស់ទេវតាទៅចុះខ្ញុំយល់ហើយព្រឹកស្អែកពួកយើងចេញដំណើរជាមួយគ្នាទៅឯងប្រាប់លោកសេនាប្រមុខស៊ូឲ្យច្បាស់បើគេពន្យាពេលវាយលុកបញ្ជាក់ថានៅខាងគ្រូនិយាយបានសម្រេចហើយបើថ្ងៃស្អែកគេវាយលុកក្រុងបន្តទៀតបញ្ជាក់ថានៅខាងគ្រូបរាជ័យហើយឬក៏គេបដិសេធនឹងរៀបបញ្ជាឯងក៏មិនអាចធ្វើអ្វីបានដែរព្រះអង្គនេះជាម្ហូបថ្មីដែលខ្ញុំម្ចាស់ធ្វើម្ហូបនេះឆ្ងាញ់ខ្លាំងណាស់ព្រះអង្គសើចទៅអាយ៉ាអ្នកម្នាងអូនគិតថាសង្គ្រាមនេះមានឱកាសឈ្នះប្រមាណ%ទៅអាចវាយតទៅទៀតបានដែរទេមកវាយមិនបានទេដកថយពេលនេះឱកាសឈ្នះនៅចំពោះមុខទៅហើយព្រះអង្គចាំបាច់មានបន្ទូលបែបនេះធ្វើអីទៅហើយើងមើលទៅចាញ់ឈ្នះពិបាកស្មានណាស់មិននឹងអាចចាញ់ឈ្នះពិបាកស្មានទេព្រះអង្គនឹងសេនាប្រមុខត្រូវឃុំនៅក្នុងក្រុងសួយយ៉ាងទៅហើយគឺជាត្រីនៅក្នុងមោងថ្ងៃស្អែកនេះបងប្រុសខ្ញុំម្ចាស់ត្រូវចាប់ដាំវាយលុកក្រុងហើយក្រុងសួយយ៉ាងបែកភ្លាមគឺចាប់ព្រះអង្គនោះបានហើយព្រះអង្គឈប់ព្រួយប្រតិទេសោកយាទេអ្នកមន្តីកកុំភ្លេចឲ្យសោះកងទ័ពទី2ក៏ចិត្តមកដល់ក្រុងលូចាងទៅហើយសិនដាប្រមុខសៀទីសានោះគឺពូកែទាំងវិជាគុណទាំងអសរសាសមិនអាចមើលស្រាលបានមិនក៏ព្រះអង្គចិត្តតែសរសើរគេហើយបំបត្តិធ្មងខ្លួនឯងអញ្ចឹងឬមកក៏ប្អូនខ្ញុំម្ចាស់សេនាប្រមុខប៉ៅចុងនេះគឺគេមិនអាចពូកែដល់ថ្នាក់នឹងទីកងទ័ពទី2នោះលឿនបំផុតគឺ4 5ថ្ងៃទៅដល់ក្រុងលូចាងហើយកងទ័ពយើង2ថ្ងៃគឺអាចបាយបំបែកក្រុងលូចាងហើយឲ្យតែចាប់ព្រះអង្គនៅក្នុងដៃពួកយើងកុំថាឡាយកងទ័ពទី2 30,000 នាក់នោះទោះបីជាកងទ័ពគេ300,000នាក់ក៏គ្មានប្រយោជន៍ដែរព្រះអង្គសោយកាយាយបានល្អបំពន់ព្រះសុខភាពរងចាំធ្វើជាព្រះអង្គរបស់មហាថាងទៅហើយចាអ្នកមន្តីកាបើប្រាជ័យនោះព្រះអង្គធ្វើមិនបានស្ដេចក៏ធ្វើមិនបានដល់ដាក់ជីវិតនោះក៏ការពារមិនបានដែរបាញ់ព្រួញគ្មានព្រួញបោះក្រៅទេយ៉ាងណាពេលនេះបានបាបបោះទៅហើយបើព្រះអង្គមានបន្ទូលបែបនេះគឺគួរតែពង្រឹងស្មារតីឡើងធ្វើឲ្យគេដូចជាត្រីក្នុងមងរហែងឈប់ស្ទាក់ស្ទើរទៀតទេណាសមរេការលោកសេនាប្រមុខមនុស្សនឹងសេះវាយលោកក្រុងអាចត្រៀមរួចហើយល្អត្រៀមអពុទ្ធត្រៀមសេះត្រៀមខ្លួនវាយលោកក្រុងភ្លាមព្រះបាទទៀនសមរាយការជម្រាបលោកសេនាប្រមុខកូនស្រីលោកមេតងហ្វាន់លីហួសំជួបអូខេជួបមកចុះព្រះបាទទៀននៅពេលនេះគេមានបំណងស្អីទៅឬមួយក៏មកជួយពួកយើងទីហ្វាន់លីហួមកគេមិនអុកលុកគឺឲ្យធូបអរគុណទៅហើយសំជ័យណានាងសំគ្រប់លោកសេនាប្រមុខណានាងហ្វាន់គឺមកហើយហ៎ពេលនេះសង្គ្រាមតឹងតែងមិនដឹងថានៅនាងហ្វាន់មករកខ្ញុំតើមានការអ្វីដែរទេខ្ញុំគឺមកប្រតិរឿងសង្គ្រាមនេះអីអូរឿងមួយក៏នៅនាងហ្វាន់គឺចង់ជួយជាកម្លាំងដល់យើងដែរទេខ្ញុំមកសុំឲ្យលោកសេនាប្រមុខផ្អាកការវាយលុកក្រុងសិនផ្អាកការវាយលុកក្រុងហ៎តើហេតុអីទៅជាវិញមានមនុស្សស្លាប់អ្នកគ្រូបានធ្វើដំណើរទៅសំណាក់ព្រះអង្គម្ចាស់ស៊ីលៀងសុំឲ្យព្រះអង្គបញ្ឈប់សង្គ្រាមគ្រូសិស្សពួកនាងពិតជាចេះដឹងរឿងច្រើនមែនអ
ปัจจัยมันดังไม่กบได้กระปัดแม่เนี่ยหรือมวยก่อนเนียงฟันมันดังถากองตบตีพี่ระบาดชิกาลิชิตมาดอลครองลูจางเฮ้ยไอ้แต่ลูกสนับประมุกไอ้มันชอบการไปลูกรองบ้านก็ช่างนั่งตาเป็นเยอะไอ้กองตบตีพี่มันชอบการของการโจมาพริมเนียงก็มาเมื่อครูนไอ้เชื่อหน้าได้เต้สำอางแต่เลื่อนเนียงคือไอ้เป็นเยอะไอ้กองตบตีระบาดชิกาเป็นเยอะไปโจมาบ้านได้ทีฮึประเดี๋ยวไปเฮ้ยบ้านลูกสนับประมุกไอ้มันชอบการไปลูกรองบ้านใต้กองตบตีพี่มันสัตว์ตามสำหรับช่างเป็นเยอะเต้นุช่างพร้อมช่วยดันลูกสนับประมุกไปลูกรองจับครูนเปรอะตาเปลี่ยนนี่ปัดได้ดิเป็นเปลี่ยนเล่นไซจัดค่ะ